អ្នកនេសាទដែលរស់នៅលើឆ្នេរភាគខាងលិចកំពុងរងផលប៉ះពាល់ដោយសារជំងឺកូវីដ-19 និងការផ្ទុះនាវាផ្ទុកសារធាតុគីមីច្រើនថ្ងៃកន្លងមកនេះអាជ្ញាធរការពារបរិស្ថានសមុទ្របានអះអាងថាអគ្គីភ័យដែលបានឆាបឆេះលើនាវា ដែលបង្កឡើងដោយសារតែព្រៃលិចធ្លាយចេញពីកប៉ាល់នេះផងដែរមានសេចក្តីរាយការណ៍ថាការនេសាទត្រូវបានហាមឃាត់នៅក្នុងតំបន់ដែលរងផលប៉ះពាល់ហើយមានតែត្រីដែលបានចាប់បានពីតំបន់ផ្សេងប៉ុណ្ណោះត្រូវបានអនុញ្ញាតទទួលទានដើម្បីរត់ទៅលោកគូអ្នកកីឡាទីណាបើជារត់យើងដែលរស់នៅតំបន់ទាំងនេះភាគច្រើនជាអ្នកនេសាទ ជាភាពរស់នៅរបស់ពួកយើងរងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារតែឧបទ្វៈហេតុនេះការបំភាយសារធាតុពុលចូលទៅក្នុងសមុទ្រត្រូវបានបំផ្លាញយ៉ាងធ្ងន់ធ្ងរដូច្នេះផលប៉ះពាល់នេះនឹងអូសបន្លាយមួយរយៈពេលហើយសេដ្ឋកិច្ចរបស់អ្នកនេសាទយើងនឹងរងផលប៉ះពាល់ខ្លាំង ដោយសារធាតុពុលនិងការបំផ្លាញបរិស្ថានជីវសាស្ត្ររបស់សមុទ្រអ្នកនេសាទរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរអំឡុងពេលមានការឆ្លងរាលដាលជំងឺ COVID-19 ដោយសារតែការធ្វេសប្រហែសរបស់អាជ្ញាធរអ្នកនេសាទនឹងជួបគ្រោះអត់ឃ្លានយ៉ាងហោចណាស់រយៈពេល 2 ឆ្នាំទៅមុខទៀត អាញាធននិងពលរដ្ឋស្រីលង្កាបានចាប់ផ្ដើមប្រតិបត្តិការដើម្បីសម្អាតឆ្នេរសមុទ្រនិងជួសកៅស៊ូកាត់ចេញពីការឆេះនាវាកុងតូណូដែលសារធាតុគ្រោះថ្នាក់និងកំទេចកំទីមួយចំនួនបានរត់សាត់មកដល់ឆ្នេរសមុទ្រក្នុងដំណើរចុះទៅពិនិត្យមើលតំបន់ឆ្នេរសមុទ្ររដ្ឋមន្ត្រីក្រសួងបរិស្ថានស្រីលង្កាបានជំរុញឲ្យពលរដ្ឋជៀសវាងការបរិភោគត្រីដោយសារតែសារធាតុគីមីគ្រោះថ្នាក់និងប្រេងអាចលេចធ្លាយចូលទៅក្នុងទឹកសមុទ
ៃសមុទ្រនោះមានគ្រោះថ្នាក់ឬអត់អ្នករាល់គ្នានៅក្នុងតំបន់នេះគួរជៀសវាងទទួលទានត្រីយើងត្រូវវាយតម្លៃថានឹងមានអ្វីកើតឡើងចំពោះត្រីនិងបាតសមុទ្រជាពិសេសគឺបរិមាណប្រេងនិងឥន្ធនៈដ៏ច្រើននៅលើនាវានេះមានសេចក្តីរាយការណ៍ថាមានសារធាតុគីមីជាច្រើននៅលើនាវានោះដូច្នេះយើងត្រូវវាយតម្លៃថាតើសារធាតុគីមីទាំងនោះនឹងត្រូវបំផ្លាញឬលិចទៅក្នុងបាតសមុទ្រឬរសាត់មកដល់ច្រាំងយើងត្រូវការវាយតម្លៃថាតើនឹងមានអ្វីកើតឡើងចំពោះវិស័យជលផលនិងត្រីនៅក្នុងតំបន់នេះនិងប្រជាពលរដ្ឋ